អនុញ្ញាតលំអរកាយគ្រប់ជំរាបសួរសម្ដេចទ្រង់ឯកឧត្តមលោកជំទាវលោកលោកស្រីប្រិយមិត្តទូរទស្សនិកជនជាទីគោរពនិងជាទីមេត្រីនៅវេលាម៉ោង9និង1នាទីដែលត្រូវនឹងថ្ងៃទី10ខែមករាឆ្នាំ2026គឺមានករណីគ្រោះថ្នាក់ចរាចរណ៍មួយករណីទៀតហើយគឺត្រង់ចំណុចតាមបណ្ដោយនឹងផ្លូវ កំណាត់ដល់ផ្លូវជាលេខ4ផ្ទាល់តែម្ដងច្រកចូលបរិយករណីគ្រោះថ្នាក់ចរាចរណ៍បុករះអំបញ្ញមិញនេះគឺថានៅក្រៅបរិយនេះគឺថាមានករណីគ្រោះថ្នាក់ចរាចរណ៍មួយករណីទៀតដែរប្រិយមិត្តគឺថារថយន្តស៊េរីទំនើប GLC GN8 ទៅដែរប្រិយមិត្តដែលមានបំពាក់ស្លាកលេខកម្ពុជា CZ C.Z.88 និង99ដែលយើងទទួលបានគឺថារថយន្តស៊េរីទំនើបមួយគ្រឿងនេះគឺបើកបរឆ្លងកាត់ផ្លូវជាលេខ4ចូលទៅក្នុងបរិយហើយចំណែកឯម៉ូតូម៉ាក Honda Beat ពណ៌សនេះគឺគាត់ធ្វើដំណើរពីលេខមកកើតមកដល់ទីតាំងចំណុចកាត់ហេតុក៏ត្រូវបុកម៉ូតូបុកពីមុខយ៉ាងពេញទំហឹងបណ្ដាលរងការខូចខាតភាគីទាំងសងខាងកំពុងតែសរុបទៅគ្នានៅទីតាំងកន្លែងកាត់ហេតុគឺថាមិនត្រូវគ្នាទេទៀមទារកខុសរកត្រូវគ្រៀងខ្លួនប្រិយមិត្តទូទាំងជនណាគឺថារថយន្តខូចខាតផ្នែកខាងមុខបន្តិចតែប៉ុណ្្នេះទេប្រិយមិត្តតែធ្វើមិនទេប្រិយមិត្តអើយរបស់គេរបស់ខ្ញុំស្រឡាញ់ដូចគ្នាប្រិយមិត្តទូទាំងជនគឺថាកពតកំពុងតែទាសំណងពីខាងម៉ូតូហើយចំណែកឯម៉ូតូហ្នឹងគេថាតាមការបញ្ជាក់របស់តកងរថយន្តហ្នឹងគឺថាខាងម៉ូតូហ្នឹងស្រវឹងប្រិយមិត្តទូទាំងជនហើយគាត់ធ្វើដំណើរប្រចាស់គឺគ្នាមកដល់ទីតាំងចំណុចកាត់ហែនហ្នឹងគឺឡានសេរីទំនើបនេះគឺគាត់បត់ចូលបរិយកម្រកម្រង2មកដល់ទីតាំងចំណុចកាត់ហែនហ្នឹងក៏បានបុកគ្នាពេញហឹងអីគេបងអីគេថាម៉េចបងថាម៉េចសុំដងទៀតមើល ហើយពេលនោះហើយអឺម្ចាស់ហាងគាត់ឲ្យខ្ញុំឲ្យកាមេរ៉ា ថាចេញចាំចេញធ្វើការចាំខ្ញុំមកនិយាយព្រោះពេលបុកហ្នឹងខ្ញុំដើរចេញមកក្រៅហាងហើយឡានវាមានពីរផុតអីអាប់ខាប់ហ្នឹងពីរថាអាប់ខាង ប្រហែលអ្នកដែរអូនដែលឡើងឡានមួយទៀតអូនថអ្នកដែរណោះ5នាក់ដែរបងដែរសិតតែជនជាតិចិនអស់អូនអូន ចិនតែគៀងខ្មែរឲ្យមកបើកឡាននេះហើយនៅមកចិនអ្នកបុកហ្នឹងឡើងឡានទៅណោះ អូ ចិនគេខ្លួនទៀត ចឹងឡាននេះឡានចិនទេឡានដំបងចិនអ្នកបើកទេ ច្បាស់មែនបើបើចោះមកឃើញបើបើខ្មែរអ្នកបើកពុកទៅនេះអាឡានចិនមានតែកងពីរនាក់និយាយខុសទេកងឡានយើង បាទអរគុណទេ បាទតាមការបញ្ជាក់របស់បងស្រីនេះគឺថារថយន្តនេះបើកបរដោយជនជាតិចិនទេតែគ្រាន់តែបុកគ្នាហ្នឹងគឺថាបងស្រីហាក់ឃើញថាចិនគឺថាជនជាតិខ្មែរឡើងមកបើករថយន្តខាងលើនេះឲ្យជនជាតិចិនចេញពីទីតាំងចំណុចក៏ហេតុយើងមិននៅករណីនេះពិតពិតទេតាមការបញ្ជាក់របស់បងស្រីជាប្រជាពលរដ្ឋដែលបានឃើញប្រិយមិត្តទូទាំងជននេះក៏បានបុកជាមួយនឹងម៉ូតូម៉ាក Honda Beat ពណ៌សខាងលើនេះដែលមានបំពាក់ស្លាកលេខពោធិ៍សាត់ 1L77 និង08គឺថាប៉ះគ្នាបន្តិចបន្តួចកំពុងតែសម្របរួលគ្នាមិនត្រូវទេប្រិយមិត្តទូទាំងជនទីតាំងចំណុចកាត់ហែនេះផងដែរបុកជាមួយនឹងរថយន្តសេរីទំនើបប្រិយមិត្តទូទាំងជនដែលសូមបញ្ជាក់ទីតាំងចំណុចកាត់ហែនេះភាសាទៀតគឺស្ថិតតាមបណ្ដោយនឹងអំណាចផ្លូវជាលេខ4ដែលស្ថិតក្នុងទឹកដីសកាត់កពូលខណ្ឌសកាត់កតុកខណ្ឌកពូលរាជធានីភ្នំពេញផងដែររថយន្តសេរីទំនើបម៉ាក GAC មួយគ្រឿងក៏បានបត់ឆ្លងចូលទៅបរិយពិភពថ្មីកម្រង2កបូលប្រិយមិត្តទូទាំងជនបណ្ដាឲ្យត្រូវម៉ូតូម៉ាក Honda Beat ក៏ធ្វើដំណើរស្របទិសតាមបណ្ដោយនឹងផ្លូវជាលេខ4ពីលេខទៅកើតក៏មកដល់ទីតាំងរថការហេតុរថយន្តបត់នេះក៏បានបុកយ៉ាងពេញទំហឹងបណ្ដារងការខូចខាតផ្ទៃខាងមុខយ៉ាងដំណំបើអានេះវាមិនធ្ងន់ធ្ងរហ្មងនេះតែប្រិយមិត្តរបស់រថយន្តដែលគេស្រឡាញ់ប្រិយមិត្តទូទាំងជនគឺថារងការខូចខាតខាងក្រោមនេះបន្តិចបន្តួចហើយចំណែកភាគីខាងម៉ូតូអត់អីប្រិយមិត្តរងរបួសស្រាលទេគាត់កំពុងនៅទីតាំងចំណុចកាត់ហេតុនេះផងដែរបើខ្ញុំមកកដោសសូមបញ្ចប់ការ live ត្រឹមប៉ុណ្នេះសិនព័ត៌មានបន្ថែមយើងនឹង update ចូលក្នុងក្រុម Telegram របស់អង្គភាពព័ត៌មានកលីលីជុំវិញករណីគ្រោះថ្នាក់ចរាចរណ៍កលីខ្ញុំមកកដោសនិងក្រុមការងារសូមខន្តីបេតោរាល់ពាក្យពេចន៍និងកាយការត្រង់ណាមសំរុំក៏សូមខន្តីបេតោររូបខ្ញុំបាទកដោសនិងក្រុមការងារបងខ្ញុំមកកដោសនិងក្រុមការងារក៏សូមអរគុណនិងសូមជំរាបលា។